អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរន្ធត់ចិនដើម្បីរកលុយចិញ្ចឹមប្អូនប្អូនពីរនាក់ប្អូនស្រីអាយុ14ឆ្នាំម្នាក់ត្រូវបានបាត់បង់ការសិក្សាត្រឹមថ្នាក់ទី8នៅក្នុងគណនី Facebook មួយដែលមានឈ្មោះថាប៉ាន់ខែមប៊ុនថនស្រឡាញ់សន្តិភាពបានបង្ហោះសារអណិតខ្លោចចិត្តដោយប្អូនស្រីម្នាក់ព្រោះតែមានជីវភាពខ្សត់ខ្សោយត្រូវបោះបង់ការសិក្សាចោលដើម្បីរកលុយចិញ្ចឹមប្អូនពីរនាក់ទៀតម្ដាយឪពុកបានស្លាប់អស់ហើយនៅក្នុងគណនី Facebook ខាងលើបានប្រាប់ថាសូមចំណាយពេលអានឲ្យចប់ចាំ Like និង Comment អាសូខ្លោចចិត្តអណិតពុនពេកក្មេងស្រីវ័យ14ឆ្នាំម្នាក់បានសម្រេចចិនបោះបង់ការសិក្សាត្រឹមថ្នាក់ទី8ដើម្បីងាកមុខបម្រើការងារតាមហាងបាយពេលថ្ងៃនិងលក់ទឹកសេរ៉ូស្ករគ្រាប់ពេលយប់តាមពិធីបុណ្យការនានាដើម្បីរកកម្រៃមកចិញ្ចឹមប្អូនពីរនាក់ផ្សេងទៀតដែលនៅតូចក្នុងនោះមានម្នាក់ទើបអាយុបាន11ខែប៉ុណ្ណោះព្រោះតែឪពុកម្ដាយស្លាប់អស់បន្សល់ទុងប្អូនគេទាំង3ឲ្យរស់នៅឈ្មោះជាកូនកំព្រាហើយត្រូវមើលថែជីដូនជីតាចាស់ជរាថែមទៀតផងក្នុងពិធីបុណ្យកំសាន្តភូមិទួលមនោរម្យប្រជាពលរដ្ឋក្នុងភូមិបាននាំគ្នានាំនាងមកជួបខ្ញុំដើម្បីឲ្យជួយតាមលទ្ធភាពខ្ញុំបានសួរនាំនាងតូចពីមុខរបរបច្ចុប្បន្ននាងបានប្រាប់ទាំងទឹកភ្នែកថារាល់ថ្ងៃនាងមានដើមទុនត្រឹមតែ40,000រៀលប៉ុណ្ណោះក្នុងនោះនាងបានយកប្រាក់នេះទៅទិញទឹកសេរ៉ូស្ករគ្រាប់ប៉េងប៉ោងយកមកលក់ក្នុងពិធីបុណ្យទានក្នុងមួយយប់អាចចំណេញបាន10,000ទៅ15,000រៀលនាងថាបើនាងមានប្រាក់ត្រឹម400,000រៀលនាងនឹងលែងពិបាកហើយព្រោះនាងតូចចង់ពង្រីកមុខរបរបន្ថែមមិនសួរបន្តទេព្រោះស្ដាប់ហើយទប់ទឹកភ្នែកមិនបានសម្រេចចិត្តថាខ្ញុំនឹងក្រុមយុវជនស្រឡាញ់សន្តិភាពទាំងអស់នឹងជួយជ្រោមជ្រែងគ្រួសារកំសត់មួយនេះមិនឲ្យរងាទៀតឡើយព្រមទាំងជួយជាបឋមនៅថវិកានាងតូច600,000រៀលធ្វើដើមទុនព្រមទាំងធានារ៉ាប់រងចំពោះការសិក្សារបស់ប្អូនប្រុសនាងតូចរហូតចប់មហាវិទ្យាល័យដោយមានការស្ម័គ្រជួយសម្របសម្រួលពីលោកអុកតុមនាយកវិទ្យាល័យហ៊ុនសែនក្រចេះក្រុងហើយនិងលោកព្រះរាជអាជ្ញារងធុញបញ្ញាសន្តិភាពជូន$100បន្ថែមទៀតចាស់ទុំក្នុងភូមិនិងលោកមេភូមិបានសាទរនិងសន្យាថាជួយមើលថែគ្រួសារនាងតូចទាំងអស់គ្នាដោយទុកគ្រួសារនាងតូចនេះជាកូនចិញ្ចឹមរបស់អ្នកភូមិទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅនាងតូចនិងបងប្អូនគឺស្ថិតនៅក្នុងការមើលថែរបស់ខ្ញុំនិងក្រុមសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពរួមជាមួយនឹងអាជ្ញាធរប្រជាពលរដ្ឋទូទាំងភូមិទួលមនោរម្យទាំងអស់ពីខ្ញុំបានប៉ាន់ខែមប៊ុនថនរួមគ្នាបង្កើតសេចក្តីអាណិតគឺជាជីវិតដែលពោពេញដោយគុណធម៌ចាតាកតងជាមួយនឹងអត្តបទនេះដែរមានបងប្អូនជាច្រើនគឺពិតជាអាណិតអាសូរដល់ប្អូនស្រីខ្លាំងមែនទែនគាត់ទៅតែមានអាយុ14ឆ្នាំប៉ុន្តែដើរតួជាមេគ្រួសារចិញ្ចឹមប្អូនប្អូនតាល់តែ3រូបនិងជីដូនជីតាទៀតដោយសារតែឪពុកម្ដាយរបស់ខ្លួនបានបាត់បង់ជីវិតទាំង2រូបនេះគឺជាជីវិតមួយយ៉ាងតស៊ូគាត់សុខចិត្តបោះបង់ការសិក្សាដើម្បីរកស៊ីចិញ្ចឹមពួកគាត់ទាំងអស់គ្នាយ៉ាងណាមិញឥឡូវនេះជីវិតប្អូនបានភ្លឺស្វាងបន្តិចហើយដោយបងប្រុសដែលមានឈ្មោះថាប៉ាន់ខែមប៊ុនថនគាត់ជាមួយនឹងក្រុមការងាររបស់គាត់បានជួបជាមួយនឹងប្អូនហើយជាបឋមគាត់ក៏បានឧបត្ថម្ភនៅទឹកប្រាក់ចំនួន600,000រៀលដើម្បីឲ្យប្អូនធ្វើដើមទុនក្នុងការរកស៊ី
ហើយអ្វីដែលសំខាន់នោះគាត់នឹងជួយជ្រោមជ្រែងគ្រួសារដល់កំសត់មួយនេះមិនឲ្យរងាទៀតឡើយដោយជួយឲ្យប្អូនប្អូនប្អូនស្រីបានរៀនចប់មហាវិទ្យាល័យផងដែរចា៎ហើយតេតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាអធិប្បាយរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា